បាទបាទហើយណាទៀតនេះមកលេងនេះសពងធំនេះណែអូនេះទៀតនេះមើលនេះក្បាលម៉ៃចោលក្បាលម៉ៃវិញមកណែណែចាប់ដល់នេះនេះទៀតនេះនេះឡើងនេះក្រាញ់ធំនេះនេះក្រាញ់អូនេះនេះទៀតអានេះមិនសឹងជាយើងមិនចាក់វាទេវាអាចនេះវាអាចគ្រីមួតនេះក្រាញ់មិនធំដែរនេះក្រាញ់នេះនរណាចាក់ងាប់ប៉ុណ្ណឹងពួកក្រាញ់យើងលើយ៉ាងខ្សត់ដែរនឹងអូមេប៉ុន្តែមើលនេះទៅយ៉ាងដែរប៉ុណ្ណេះហ្នឹងគាត់នៅវាស្គមនេះផែននេះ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 ទីវាយចាំមកនឹងយកវាបោះនេះអានេះកន្លែងនេះភីចំណៃភីឡើងពួកភីឡើងអត់ដល់ឲ្យតែនេះទេស្នាឡានេះបាទតោះយើងទៅមើលតែខាងទៀតមកអូនេះអូនេះឡើងមកលើគោកនេះទៀតអូខោនេះអានេះឡើងលើណាមកមែនជាការសម្ដែងទេទេណាព្រៃមែនទេហ្មងបាទនេះបាទមែនជាការសម្ដែងទេបាទអានេះសិតតែក្រាញ់នេះទឹកមិនទាន់មកច្រើននេះទេណាគេក្រាញ់នេះធំធំណាស់ណាបាទទឹកអត់ទាន់មកច្រើននេះហើយប្រភេទមកបើស៊ីខ្ទេចណានេះមកប្រភេទមកបើស៊ីអត់ណាតើវ៉ៃនេះនៅតែបាំងព្រោះឈៀងខាងកើតអានេះទឹកបាំងទៅអ៊ូត្រេតនេះជាខាងមកចេញពីកំពង់ពងកូនបាទនេះសណ្ឋានភេទទៀតណានេះអាឡៃភេឡាននេះភេត្រីឡានតាមនេះហើយភេក៏កុំមកចុះស៊ីដែរនោះតែក្រាញ់ភេចាំតែក្រាញ់កំពង់អានេះនេះសិតតែក្រាញ់នេះមានផ្លាក់ព្រាមកនេះយើងដាល់ល្បាតមើលនេះអាសក្បាលតែក្រាញ់ភេព្រោះនេះនៅតែបាំងព្រួលផ្នែកខាងជើងនេះទៅបាំងកនិបដាបាទអូច្រើនណាស់នេះអានេះគេសិតតែក្រាញ់នេះអឺវាចង់មកមុនយើងហាយអន្តិចនឹងឆ្កែដេញនោះនោះសិតតែក្រាញ់មើលអានេះភេភេស៊ីអឺមកឆ្នាំមកឆ្នាំស៊ីអស់រាប់តោនព្រោះប្រន់តាមកផ្លែតមិញអស់ប៉ុណ្ណឹងហើយភេនេះហាយជា40ក្បាលអាចច្រើនជាង40ក្បាលហើយក្នុងភេមួយលោកអ្នកគុណមើលទៅបើសិនជាវាស៊ីត្រឹមតាអើកាឡាហ្គឡូឬក៏3ខាំក្នុងភេមួយហើយ40ក្បាលថ្ងៃអស់ប្រហែលហើយវានៅនេះពីគ្រិនទឹកលិចមកវាអត់នៅស៊ីទេប៉ុន្តែ8ខែនៅក្នុងអំឡុងខែ8ខែ9នឹងវានៅស៊ីហើយ10ខែ11តែនេះវាស៊ីស្លាប់ច្បាស់ហ្មងណាទីណាពោះយើងមិនអាចសម្លាប់វាបានទេភេបាទអរគុណច្រើន